បានចែកបានសរសើរដល់សិស្សានុសិស្សដែលរៀនពូកែដើម្បីលើកទឹកចិត្តដល់ពួកគេឲ្យកាន់តែខិតខំរៀនសូត្របញ្ជូនកូនតូចៗរបស់ខ្លួនទៅសិក្សាភាសាបរទេសអាណាព្យាបាលសិស្សនៅក្នុងរាជធានីភ្នំពេញកាន់តែច្រើនឡើងបានផ្ដល់តម្លៃដល់ការសិក្សាភាសាបរទេសចំពោះកូនតូចៗរបស់ខ្លួនប៉ុន្តែទោះយ៉ាងណាក៏មិនអាចបំភ្លេចភាសាដើមកំណើតរបស់ខ្លួនបានទេការដែលឪពុកម្ដាយជួយកូនតូចៗ